នេះគឺជាដំណើរកម្សាន្តនៅប្រទេសអ៊ីស្រាអែល ទីក្រុងយេរូសាឡឹម ដែលមានទីកន្លែងស្អាតៗគួរឲ្យទាក់ទាញភ្ញៀវទេសចរដើម្បីដើរដំណើរកម្សាន្ត។ ត្រង់នេះគឺអ្នកដឹកនាំបានណែនាំពីគុណសម្បត្តិរបស់ទីក្រុងយេរូសាឡឹម ដើម្បីឲ្យអ្នកទស្សនានឹងបានដឹង។ Time you will hear somebody shouting, "Herbert must come!" Yalla. You brought it on yourself. Okay? I don't feel the spirit, guys. If I'm going to sleep at 3. If I have more power than you, you have a problem. You have power? Yeah. Thank you. នេះគឺដល់កន្លែងចុះពីលើរថយន្តហើយ ហើយមានប្រជាជនចម្រុះជាច្រើនផ្សេងផ្សេងគ្នាមានជនជាតិស្បែកខ្មៅឬក៏ជនជាតិស្បែកសយ៉ាងណានិមិត្តរូបតំណាងឲ្យបេះដូងនៃប្រទេសអ៊ីស្រាអែល ការលក់វត្ថុអនុស្សាវរីយ៍នៅតាមដងផ្លូវដែលមានដូចជាមួកឬក៏កន្សែងឬក៏របស់ផ្សេងផ្សេងៗស្អាតជាច្រើនទៀត។ עכשיו אני מסתכל על זה, עכשיו אני מסתכל על זה, בדיוק, דמיין על התגובה של הבן שיושב פה, דמיין, שהוא רואה את התמונות שלך, דמיין את התייר. នេះជាកន្លែងសាសនារបស់ប្រទេសអ៊ីស្រាអែល គឺកាន់សាសនាយេស៊ូគ្រីស្ទ។ Kính thưa anh chị em, sau đây là các ý nguyện trong cái lễ hôm nay. Cầu bình an hiệp nhất trong gia đình, xin ơn chữa lành. Cầu bình an, cầu cho sức khỏe như ý cho mọi người, Maria Teresa, Isabel và bình an cho người mẹ nhớ đau. បានមកដល់កន្លែងញ៉ាំឬក៏បរិភោគអាហារ ហើយវាក៏ដល់ម៉ោង12ថ្ងៃត្រង់នេះផងដែរ។ ចំណែកឯកន្លែងនេះគឺជនជាតិអ៊ីស្រាអែលហ្នឹងគឺកន្លែងដែលមានការបន់ស្រន់សុំសេចក្តីសុខចម្រើននេះ គេមានដូចជាសរសេរជាអក្សរ ហើយគេមានការបន់ស្រន់ជាដើម។ נו, תפעילו את המיקרופון. יש לי פטנט, יש לי פטנט.